មានបងគាត់សួរខ្ញុំថាច្បើងហ្នឹងលុម៉េចតើពិតខ្ញុំមែនអ្នកលុច្បើងទេអឺខ្ញុំទិញគេដែរទេបងប្អូនដែរมันຕອນបានទិញច្បើងក្នុងខែហ្នឹងចូលគួរទៅទិញទៅអ្នកចាំគោដោយសារខែនេះវាយ៉ាងធូរថ្លៃច្បើងគេប្រមូលបានបើមិនយើងទិញខែឃ្លៀងយ៉ាងថ្លៃបងប្អូន ខ្ញុំធ្លាប់មកដើសាមុនទិញចំខែផ្ទៀងយើងអាចទិញទុកយើងគាត់ថាសបុរសបុរឲ្យវាមានមូលដុំស្រាប់ណាថ្លៃឡើងមួយដុំជិតម៉ាន6 7000មួយដុំហើយក៏មានបងប្រុសមួយគាត់ខមមិនដែរបណ្ដាក៏អាចមានដាក់ profile អីខ្ញុំអាចថាអាចចង់ឆ្លើយតបមួយអ្នកអាចដាក់ profile ពិតពិតជាងណាបណ្ណែចង់ប្រាប់គាត់ដែរថាអញ្ចឹងយើងចាំមេគូយកគាត់ថា ដាក់ស្មៅឲ្យស៊ីដាក់ស្មៅឲ្យស៊ីបើវាស៊ីស្មាតគ្រាន់ទេវាស៊ីអត់ច្អែទេយើងដាក់ច្បើងដាក់ឲ្យច្បើងឲ្យច្រើនឲ្យស៊ីប៉ុន្តែខ្ញុំគិតថាច្បើងយើងត្រូវទិញគេស្មៅយើងនាំខ្លួនឯងបានអញ្ចឹងមេកូនវាចិញ្ចឹមយូរឆ្នាំយើងអត់ចាំដាក់ច្នៃពេលថាត្រូវទៅឲ្យវាធាត់មូលមូលដោយគោគីឡូទេគោគីឡូយើងត្រូវការបពន់ដើម្បីយកសាច់វាលក់ហ្មងបើមើលមេកូនយើងត្រូវការកូនវា យកកូនគោហើយបានចិញ្ចឹមធំធាត់ទៅយើងកើនគោតាមហ្នឹងនេះមេគោខ្ញុំចិញ្ចឹមហ្នឹងផានប៉ុណ្ណឹងបងប្អូនហើយมันជាធាត់ខ្លាំងឯងព្រោះមេជាប់កូនណា